លោកមិនដេកទេខ្ញុំអីទេខ្ញុំអីទេវាមានបញ្ហាអេពេលនេះពេលនេះពេលនេះអឺថ្ងៃនេះពួកយើងទៅញ៉ាំបួសមែនលោកចង់ញ៉ាំវាទៀតហើយមែនទេពិបាកណាស់ទៅប្រាប់ចាប់វាបានណាចាន់ហើយអញញ៉ាំបានហើយចាន់ហើយប្រយ័ត្នផងអមួយនេះអីនេះចាញ់ប្រយ័ត្នក្តៅណាអេដល់ចាញ់នេះហើយខ្ញុំក៏ញ៉ាំម្ដុំដែរនេះនេះអាយធ្វើនឹងហ៎អេនេះមួយនេះខ្ញុំខំដុតយូរណាស់បងប្អូនមកចាំនេះណាចាំបងឯងនេះហៅថាសោមប្រាក់ដៃឆ្វេងចាក់ហាថ្នមថ្នមហើយប្រាក់ដៃស្ដាំកាត់ម្ដុំទៅនេះសមត្ថកាន់ចឹងមែនទេអេគ្មានអ្នកណាកាន់ចឹងទេគេកាន់ចែកអញ្ចឹងឯងអងទឹកខ្ញុំទឹកខ្ញុំញ៉ាំចឹងតើមានអារម្មណ៍យ៉ាងម៉េចដែរខ្ញុំដូចជាមានអារម្មណ៍យល់ថាយល់ថាខ្លៃធ្នូខ្លៃធ្នូមានន័យថាម៉េចដែរខ្លៃធ្នូគឺអូយេស្អាតហេអីចង់សាក់មើលទេខ្ញុំមិនចេះប្រើអានឹងទេលុបបន្តមិញសាក់មើលតាំងកណាំងហើយសេះអូយេខ្លៃធ្នូពេកហ្នឹងតុបនេះមើលហ៊ឹមទៀបអបសរនោះគឺជាកន្លែងអីហ្នឹងទីនោះគឺក្រុងសៀងយ៉ាងហ្នឹងឯកចាប់ដំសិនយ៉ាងបើតើចិនតែដូចជាឆ្ងាយណាស់លោកមិនតបមកកន្លងឡាច់សិនថ្ងៃនេះខ្ញុំហត់ណាស់ចង់សម្រាប់នៅទីនេះមួយយប់ចាំស្អែកចាំចូលក្រុងទូបង្គំយល់ទូបង្គំនឹងស្ដាប់តាមសវណ្ណនៃព្រានទាំងអស់ខ្ញុំក៏យល់ថាហត់មនុស្សគង់ទៅហត់ទេនេះក៏ចូលសិនយ៉ាងបានទេខ្ញុំក៏មិនចង់ចាក់ចេញពីលោកដែរលោកក៏ចាក់ចេញបានដែរទេមិនចាក់ចេញមិនបានអីនេះក៏រវល់រឿងទៅនោះតើបានទេលោកកុំសួរខ្ញុំចឹងអីពេលដែលលោកសួរខ្ញុំម្ដងខ្ញុំនឹងកងកៃម្ដងការឈឺចាប់កាន់តែតានឡើងទីលោកដឹងដែរទីការឈឺចាប់ទាំងនេះសិតទៅនេះបង្កឡើងដោយខ្លួនឯងនេះគិតមើលតាមភ្លើងយើងសប្បាយចិត្តប៉ុណ្ណោះអ្វីដែលលោកសន្យានឹងខ្ញុំលោកធ្វើបានហើយនេះជាអនុស្សាវរីយ៍ដ៏ល្អជាងគេសម្រាប់ខ្ញុំតើលោកដឹងថាហើយបានជាខ្ញុំចង់ឲ្យលោកកំដរខ្ញុំមកសៀនយ៉ាងដែរទេអនុស្សាវរីយ៍ដ៏ល្អនេះវាគឺជាខ្ចលឱកាសរបស់ខ្ញុំ
នៅពេលដែលខ្ញុំនៅក្នុងវាំងដកដង្ហើមមិនរួចវាគេជាអ្នកជួយខ្ញុំគេវាអាចធ្វើឲ្យខ្ញុំតោះសូររត់តោះទៅទីខ្ញុំសង្ឃឹមថាគឺអនុស្សាវរីយ៍កំណត់នេះទេខ្ញុំសង្ឃឹមថាគឺខ្ញុំកំណត់នេះទោះជាទៅដល់ទីណាក៏ដោយលោកនៅមិនយល់ទៀតទេខ្ញុំត្រូវចាក់ចេញពីលោកដូច្នេះខ្ញុំក៏ចង់ឲ្យលោកចាក់ចេញពីខ្ញុំដែរថ្ងៃស្អែកពួកយើងប្រហែលជាមិនអាចជួបគ្នាទៀតទេកាលពីមុនខ្ញុំសប្បាយចិត្តប៉ុណ្ណាថ្ងៃក្រោយខ្ញុំនឹងពិបាកចិត្តប៉ុណ្ណាគេព្រោះតែលោកទាំងអស់តែលោកយល់ដែរទេលោកគឺជាបរិសុទ្ធម្នាក់ដែលបង្ហាញខ្លួននៅក្នុងឆាកជីវិតរបស់ខ្ញុំតើលោកអាចនឹងជម្រាបមកបាត់ជូនដំណឹងខ្ញុំបានដែរទេមិនបាច់រំទេពួកយើងចេញដំណើរទៅចំរងរបួសហើយសឹមទៅមករបួសអាចជាឡើងវិញតែថ្ងៃដែលរងចាំគេគ្មានទីបញ្ចប់ទេបាទតបមកពួកយើងចេញដំណើរខ្ញុំនៅទីនេះការពារពនាងចូលកប់បកូនណាព្រះនេះ
Ê Hay mạ Ai ná lục bà thiên ý Cọt ai mạ má Ta cọt này ná Còn tâm đó tí Mạ Xâm rạm phát sinh tí Ờ Nè tặng ọ khả ní sơ nó tìm ní tí Thế nhóm tư ở tờ dụp hành tí để tư bà hơi tạm phần này bà chạy kì tí Phần này bà chạy kì tí Phá vị trí chùm lón Đãi tùm lợp chừng kí Mưa táng cầm nù Nâng tí táng phân núm thang ủ Nâng tê mãng tà chuồn Nâng phú mặc gạp khá la Đang bấy chùm nội ní Nè tặng ọ khả ní mơ mơ Xây nhá bà rõ tàng cuối Cá chánh bị đầy Cứ nực sai cầu vắn xam sắp bầm buồn Sai sróp đập bầm bầy Cứ nâng chùm nội những tròn cả lại ní hơi Nè cứ cả lại ní hả Hả Nị nị kết băng ta Chẳng ai phụ dân cho ta băng sró Mấy cần nó chăm băng chẳng Trà hơi Phan tí bà rán ọt mê bà chạy kì tím băng xa mò tì À đồ chân nén Phan tí xa mai à lớ Khi dô mập công chô khá ní cứ miên cá khó khá ní chẳng ai ná Phụ kì, mình phụ cài đôi lục kết tí. Bên đi phụ kì. Có cái mình mà chịu bài đây. Cũng mơ sát đầy cú nhưng ảnh sọ. Nhi chị bắt sát mùi chú vật bọc chung. Bà nhà hà nì, tụi ơi phụ kì đó sẵn tử. Phụ dương nơi mình kì ca chạy chàng tiết từ phơ. Ý ta chôn trong xóm khôm ác chạp bình nạn nụ tiên. Rừng nì, bất chế bị xe mềm. Sma mà đo sọ. Khánh lúc thôi mà đang lập lắm Hay mà đang mình sẵn hạ tí Mình có nịp bốn rừng sẵn hạ bán lo dàng ní Rồi có quạt Cứ chỉ nè ai kể tế là ngôn Đôi chỉ khăn ông rừng nị tín Khánh em có ai nịp bốn rừng sẵn hạ đà mô hì mì mùi chay mà đây Nên cứ bình yên thù án Đó xa án Có chứ tế sẽ có này vì sao Bố cái chứ riêng rồi Tếp có sao chứ nè kì Tôi bằng cúng mặn thiến Sống thoái bằng cúng bằng cầu nà Lũ mình thốt cậu lặng Sống ốp lại quân Tôi bằng cúng từ tôi bởi rịt bệnh chí Tới thủ ản từ tôi bởi niếng y xu Tạm lấy chụp chào vài chứ mọt Cho lón cát cả bọt bán Bên ní bàn ca phía bởi niếng y xu Một đó xin giáng Đòi miễn sử vật tập hiệp ngay Bạn thái khó phê bà mạng thái sớm Bà ổng đạc tô mà chó Lúc mình tốt hết nơi hơi Lúc ai trở lại mà vinh đời sọc sàn Chuyến sắp bái chất nà Bố tệ sợi mình nè Bị tệ bạch bóng mê tốt đó là ổ rộp bóng cô chứ Tú bằng cũng sẽ mạng sẽ lầm Có mình không bắt nông phía được cái đấy Bà nế ý xú Cô bông ta rộng chám bà rơi bà chìa rộp cô nà hơi Dưỡng chóng mơ mơ Ta sẽ mình đi xa át bọn nà Đại ách bọn có rồi lộ ở thông bẹp nì Xong dìa bà niên y su cho con Bà niên thu an y su Xong thoại bằng công bà câu nè Bà niên, kêu lạ Xong ọ bà câu Ngớp một lần Bất chứa sợi sát mẹn Dưỡng tay tăng nên chứa sợi sát một con Bất chứa sợi sát mẹn Sát chứa Lúc ốp rãi Bụt lúc nóm khuyên dì xin Bất cố nặng ปรากฏนะพวกทูตมกุมบานคืนสำรอบบ่อนเนี่ยมันเนียงปัจจัยเพียบอาคลังนะเติบจะบานเป็นเพี้ยสะสามอัดไอปิมอดทูตมกุมมีเรื่องคลาจองสู่แต่คลาบอบเพียบดอนเนี่ยมันเนียงเติบบานจิมันเห็นหามอดในจุดพบเพี้ยบอังกัดตัวบังเจลูกอบไรลูกชับในยี่ตามตรองมากระนาทไลฟ์เซ็งปรากฏนะผู้ยืนสัตว์ดังทางนกโก้ทูอ่านคือจินกโก้ตกตายมาปิพุ่มเพี้ยกันดาล มันบานตัวนักข่าวอบรมปีพุ่มเพื่อการนับประมาณที่โดยเฉพาะทุกมุกจ้องเชื่อการนี้ส่วนน้องปีเรื่องจำเรื่องระบาดรีบรับปีเปรย์พนมดำใบปีเมื่อตาสลับปั้มหาชิงละองหรือก้อนนกโต้ใจนี้มีในปีรุ่นใดสไลส์อาร์ตมุกัดทวดอำนาจหัดเหนื่อยหายหายกำปุ้งผัดไผ่เตียนเอาเนื้อสมรักสันเตอร์หายจำยีพระองค์มีมาตูเตรตุบกุมกึศมาดอเทกรับตัว
ប្រកបណៃខ្ញុំម្ចាស់ក៏មិនហត់ដូចដែរលោកអបរៃធូអានគឺពិតជានគរតូចតាហើយខ្ញុំក៏ជាមនុស្សល្ងង់ជាងគេដែរប៉ុន្តែខ្ញុំក៏ចេះច្បាស់ទម្លាប់នៅភូមិភាគកណ្ដាលខ្លះបើសិនជាអស់លោកមិនយល់ទាស់ទេខ្ញុំក៏ចង់បង្ហាញដល់អស់លោកបន្តិចបន្តួចចឹងអ្នកមានមានចំណុចចិត្តយ៉ាងនេះតើព្រះអង្គមានព្រះតម្រិះយ៉ាងម៉េចដែរបើចឹងធ្វើតាមបំណងនាងចុះសូមអរគុណប្រកបណាThank you.
ល្អល្អណាស់ល្អណាស់របបនេះពិតជាល្អមែនទុនព្រុនឲ្យស្អាតទៀតនៅតាមផ្លូវមកសៀមយ៉ាងខ្ញុំម្ចាស់រំភើបចិនដោយសារទេសភាពដ៏ស្រស់បំព្រងនៅមហាឈីងទេសភាពលើមហាកំផែងរត់ទៅធ្វើខ្ញុំម្ចាស់មិនអាចបំភ្លេចបានថ្ងៃនេះព្រះអាទិត្យដ៏ក្រហមឆ្អិនឆ្អៅរះពីទិសខាងកើតចែងចាំងលើមហាកំផែងគ្រាន់តែមើលរំពេញមហាកំផែងរាប់ពាន់យោងក៏បង្ហាញនៅចំពោះភ្នែកខ្ញុំម្ចាស់ទិដ្ឋភាពដ៏អស្ចារ្យនេះធ្វើឲ្យខ្ញុំម្ចាស់រំភើបចិត្តណាស់ពិតជាទេសភាពស្អាតមែនស្រីស្អាតពិតជាអស្ចារ្យណាស់ទេពកុសលល្អផ្ដាច់គេរបាំក៏រាំបានស្អាតគំនូរក៏ស្អាតទៀតអស់លោកទាំងអស់អស់លោកទាំងអស់ពួកលោកនៅមានអ្វីចង់ណែនាំទៀតទេហ៎ពួកទូលបង្គំពិតជាកោតសរសើរដល់ចំណេះវិជ្ជាខាងរបាំចម្រៀងរបស់អ្នកម្នាងខ្លាំងណាស់ក្រាបទូលអស់លោកមន្ត្រីទាំងអស់និយាយត្រូវចិត្តយ៉ាងណាស្រីស្អាតចាំស្ដាប់ព្រះពរព្រះអង្គយើងនឹងតែងតាំងនាងជាស្នំលីនៃមហាឈីងយើងចង់អោបស្នំឯងលីសូមអោបស្នំឯងណៃលបងតាពីដឹងហើយនៅស្អីគេបកូនណាយកស្នំឯងលីម្នាក់ដែលមានតែគេមានតែទេលីថាស្នំឯងនេះស្អាតណាស់ពិតមែនស្អាតពិតជាស្អាតមែននឹងគឺបងពីធំមែនទេគឺមកពីអ៊ូយេស៊ូលីថាមកពីតង់នេះកុំតខ្វល់មកពីណានមកពីណាក៏មកទៅហើយពួកឯងខកហើយខ្ញុំទទួលបានដំណឹងថាគេមកពីសួងនោះណាសួងអឺសួងអ្នកទាំងអស់គ្នានិយាយខុសហើយនេះគឺមកពីធូអានទេទូអានមិនដែលលឺទេហើយមិនអាចទេខ្ញុំជឿគាត់សវណ្ណគាត់ស្វាងហើយនិយាយតែនេះតែកាសនេះផឹងពួកឯងនឹងទៅសវណ្ណហ៎ហើយខ្ញុំអាចជួយក្បែរផងបានទេក្រៅមកកៅនេះខ្ញុំបើនាងចុះលោកឧស្សាហ៍ជូនស្រាដល់ស្រីណាមែនទេលោកមិនយល់ថាធ្វើបែបនេះអាចខាត់ដើមទេមិនមែនទេខ្ញុំជូនតែស្រីណាដែលអាចចាក់ទីខ្ញុំបានប៉ុណ្ណោះនាងខាន់មកយូរហើយមកតែម្នាក់ទេអេក្រៃនាងមានមិត្តប្រុសម្នាក់ឆ្លាប់9ភាគរួមមួយភាគម្នាក់នោះអីបែកគ្នាហើយណាលោកមិនយល់ថារឿងនេះគ្មានតាក់ទងលោកទេមិនក៏ថាគ្មានតាក់ទងនឹងខ្ញុំព្រោះខ្ញុំចាំនាងយូរហើយណាអេឥឡូវនិយាយទៅបើខ្លាចទៅជាអតីតកាលទៅហើយទៅឲ្យខ្ញុំធ្វើបច្ចុប្បន្នកាលទៅវិញទៅពាក្យចាស់និយាយត្រូវមនុស្សត្រូវពឹងលើកលែងខ្ពស់លោកមិនយល់ថាពឹងលើសម្ដីមួយម៉ាត់នេះខ្ញុំក៏មិនទៅរកលោកដែរមិនត្រូវនិយាយអញ្ចឹងទេនាងមើលបានជជែកគ្នាលេងក៏គាត់បាក់ជើងអត់ដែរតើនាងមិនអាចដាក់ខ្លួនបន្តិចទេអីអាណិតខ្ញុំតែខ្ញុំរកមនុស្សបានដែរល្អជាងនេះហើយមែនតែមើលទៅមិនដូចទេហ៎តាំងពីម្សិលមិញរហូតមកដល់ថ្ងៃនេះនាងនៅតែម្នាក់ទេឥឡូវចៃចុះនាងហៅមិត្តប្រុសនាងមកឲ្យខ្ញុំមើលមើលតើគេល្អត្រង់ណាខ្លះដើម្បីឲ្យខ្ញុំរងាប់ចិត្តផងបាទចាំមកផ្លែតណាហៅឡូមិនពេលនេះចង់ងាប់ទូសាចង់ងាប់ហ៎នៅតាណាហ្នឹងមិនក៏ថ្លង់ម៉េចខ្ញុំកំពុងធ្វើការណាខ្ញុំមិនត្រូវការស្ដាប់មូលហេតុទេខ្ញុំប្រាំងក្នុងពេល10នាទីមកបានមីឆាំងភ្លាមហៅឡូអឺមិនចេះខ្មោចស្អីទេនេះទៅបាអូឡូនេះសំដែងបានល្អមែនមកខ្ញុំគឺពេលវេលាឲ្យនេះហេឡូតើនេះចង់យ៉ាងម៉េចទៀតហើយនេះតាឈូនខ្ញុំប្រាប់លោកសិពាក់អសង្ហាបន្តិច
มันสังหากมันฮะสังหามันเต้นอย่างไรมาเพยในตีได้กำลังจะพักสามกันเถอะគេយ៉ាងម៉េចនឹងត្រូវហើយហេគេឈួតតែដឹងបងម៉ាបងតែណាអស់របស់ពិបាកណាស់បងដឹងទេខ្ញុំគឺតែឈួនទេណាបងគេសេឈួនអីយ៉ានេះស្មានតិចមើលខ្ញុំគឺតែឈួនទេណាបងកោះបងមកវិញហើយអូសบายចិត្តណាអូអត់ទៅឲ្យបងហើយនឹកក្រោយបងមិនអាចធ្វើអញ្ចឹងទៀតទេដឹងទេខ្ញុំសន្យានេះថ្ងៃក្រោយខ្ញុំស្លៀកពាក់បែបនេះទៀតអីណាបងប្រុសគាត់មានមកវិញទេគាត់មិនតមកវិញទេហេតុអីបានជាគាត់អត់មកវិញពេលណាទៅគាត់មកវិញខ្ញុំនឹកគាត់ណាស់នឹងបាត់ៗកុំយប់បាត់ចាំពួកខ្ញុំរកជោគបាយរកគាត់មកវិញណានេះបងសន្យាហើយចេះតែធ្វើឲ្យបានបាទខ្ញុំសន្យាសូមលើកទឹកចិត្តបងចិត្តល្អមែនសេជូនគប់ខ្លួនចឹងមើលមិនចង់ទៅផ្ទះទេមកចុះមិនទៅផ្ទះទេតើណាហើយខ្ញុំមិនទៅផ្ទះទេខ្ញុំអត់ស្វឹងទេខ្ញុំអត់ស្វឹងទេមិនអស់តណាទេខ្ញុំមិនទៅណាទេខ្ញុំនៅទីនេះតែដឹងថាហេតុអីបានជាខ្ញុំផឹកស្រាទេពីព្រោះខ្ញុំខ្លាចខ្ញុំខ្លាចនៅម្នាក់ឯងនៅកំដរខ្ញុំហើយមិនឲ្យទៅទេបងត្រូវនៅកំដរខ្ញុំមិនឲ្យទៅណាទេសម្រាប់ហើយខ្ញុំមានវត្ថុបរិញ្ញាច្រើនសម្រាប់សាច់ជ្រៀងបើមិនចឹងទេខ្ញុំក៏ឯកោម្នាក់ឯងដែរចង់ច្បាស់មែនហើយនេះសរសៃថាខ្ញុំយកចិត្តមនុស្សស្រីនេះក៏យកចិត្តមនុស្សប្រុសដូចគ្នាដែរនេះមកមើលតើនេះសរសៃស្អីខ្លះតើនេះទៅមនុស្សប្រុសជាស្អីហ្នឹងហេអូខេបាទបាទហើយនេះចាំឲ្យបកស្រាយនេះខ្ញុំគិតរួចហើយចាំខ្ញុំជួយកែឲ្យនាងណាគ្មានច្បាស់ទេមែននេះបាក់មិនទេសម្រាប់ចឹងហ៎ខ្ញុំប្រាប់អ្នកហ្នឹងណាថ្ងៃនេះខ្ញុំជួយប្រដៅប្រដៅនាងគឺសំណាងរបស់នាងហើយដេកលក់អត់ទាន់មកជួយគួរស្លាញ់ជាងបានហើយខ្ញុំទៅធ្វើកិច្ចការខ្ញុំហើយ
កើតឡើងថ្នាំសាបស្រានេះលេបម្ដងមួយក្រមក្នុងមួយថ្ងៃ3ដងក្រោយពេលបាសចម្លេចពីខ្ញុំទៅជូនពិតជាអ្នកវិជាសាស្ត្រមែនសម្បីអសរក៏សរសេរសេចក្ដីស្ដងយានីដែរចង់ឲ្យរំភើបចិត្តក៏មិនបានអាយ៉ាវិវោហើយយប់មិញប្រកាសជាខ្មាស់គេណាហើយយប់ភ័យលួបលឹងហាហេតុសរសេរខ្ញុំក្នុងផ្លុកផងបំផ្លិចការពិតពេកហើយខ្ញុំមិនដោះថ្នាក់នឹងទេខ្ញុំហួសហេតុដោះថ្នាក់នឹងផងសរសេរស្អីនឹងលាហើយធូអាកែសម្រួលដៃអ៊ីតាឈូនហេលួយមើលអត្តបទដែលខ្ញុំសរសេរទៀតហួសហេតុពេកហើយប៉ុន្តែមិនមើលតែគាត់សរសេរយ៉ាងម៉េចដែរប្រកាសជាអន់ជាងខ្ញុំអ្នកបំរើប៉ិនស្រានេះអាក្រក់មើលពេកហើយខ្ញុំប្រាប់ពួកឯងនៅកន្លែងខ្ញុំណាមិនប្រាប់ប៉ិនស្រាប់បែបនេះដាក់ស្រាទេខ្ញុំប្រាប់អ្នកទាំងអស់គ្នាដឹងចុះស្រាតែខ្ញុំផឹកគឺស្រាកន្ទុយមួនណាស្រាតែបិទពីគូតមួនហ៎ខ្ញុំប្រាប់ពួកឯងពិតជាឆ្អែបន្តិចណាស្រាច់ឆ្អែតស្រាល់អូស្រាល់អូវាជាបងប្រុសរបស់ខ្ញុំបងឯងយល់ថាវាល្អសើចណាស់ទៅខ្ញុំមានការនិយាយជាមួយបងប្រុសខ្ញុំអត់ទៅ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 អីសំអាងអីដេញពួកគេចេះតើអីសំអាងអីដេញពួកគេមើលអាចចុះសំបងរត់ថ្ងៃបើឲ្យគេដឹងពីសមត្ថភាពរបស់ឯងតើឯងមិនខ្លាចធ្វើឲ្យគ្រូសាមឹងអាម៉ាមុខទេខ្ញុំប្រាប់ឯងមឹងទេខ្ញុំមិនមែនគ្រូសាមឹងទេខ្ញុំមិនឆុងតោគ្រូសាមឹងឯងទេខ្ញុំប្រាប់ខ្ញុំលក់មុខខ្លួនឯងទេគ្មានតែទៅឯងទេអាយកុំនិយាយផ្ដេសផ្ដាសអាយថាមិនមែនគឺមិនមែនហើយមកទៅទៅផ្ទះជាមួយបងឈប់ដើរបោឡាទៀតទៅអាយមិនសិតអីបញ្ជាយើងអាយមិនជួយនេះស៊ូជួយរីកជាមួយហេតុអីក៏យើងមិនអាយអង្គុយផឹកស្រានៅទីនេះពួកយើងកុំរំលឹកពីពនាងបានទេបើអាយមិនចង់ទៅវិញទេបានខ្ញុំនៅកម្ដរអាចផឹកម្ដងបងប្អូនយើងផឹកជាមួយគ្នាទៅបំរើលោកម្ចាស់មានកាយដែរយកស្រាំប៉ាន់តិចមកអាក្រៃមិននេះយកមកប៉ាន់ហែងតាខ្ញុំមកយកមកកុំសំញ៉ាំច្រើនពេកខ្ញុំមកចូលផឹកស្រាជាមួយគេតើបាននេះអស់បាក់បាត់ចាំមកផឹកមើលទៅថ្ងៃនេះខ្ញុំមកក៏ពេលហើយគិតយល់ហើយចាំប្រាប់ខ្ញុំនៅមានទីបាយជុំនៅអបស័កអាចមករកខ្ញុំបានអូអាចខ្ញុំលេងហ៊ានលំចាក់ងប់លំចាក់ខ្ញុំលេងហ៊ានលំចាក់លំចាក់ខ្ញុំខ្វល់ខ្ញុំអូយងប់ទៅជុំទៅលំចាក់ខ្ញុំលេងហ៊ានលំចាក់ខ្ញុំសុំបងជុំទៅបងខ្ញុំទៀតទៅលំចាក់អូយលោឡាស្អីហ្នឹងគ្រាន់តែលួចអីញ៉ាំតែប៉ុណ្ណឹងតើលោឡាយ៉ាងនេះឲ្យខ្ញុំផឹកស្រាយ៉ាងម៉េចអាចកុំជឿឆ្អើររឿងយើងវាជាអ្នកបម្រើយើងយកបាយវាអង្គមកអូយអូយអូយជួយជួយអូយឈឺរៀងហើយអ្នកបម្រើតែយ៉ាងម៉េចអ្នកបម្រើក៏ជាជីវិតមួយដែរអ្នកបម្រើមិនមែនជីវិតទេអីហាខ្ញុំសុំបងបងមិនបាយគេឲ្យងប់អាយមិនសឹកចិត្តអីជួយខ្ញុំផងខ្ញុំរៀងហើយសុំលោកជួយខ្ញុំផងខ្ញុំសុំបងជួយខ្ញុំផងមានខ្ញុំនៅនេះអាយមិនទេហ៎កាន់
សូមអរគុណលំចាស់សូមអរគុណលំចាស់លំនិយាយធ្វើយ៉ាងម៉េចទៅព្រមលេងគេលេងគេអាហ្នឹងងាយស្រួលទេយកប្រាក់មកទីគេទៅប្រហែលខ្ញុំមិនខ្វះប្រាក់ទេអាតែខ្ញុំលក់ឲ្យលោក15តចោះនេះខ្ញុំលោកគេឲ្យលោកហើយពួកយើងគឺសមាជិកទាំងសងខាងបើលោកប្រកែកពេលនេះក៏អត់ប្រយោជន៍ដែរលំចាស់សូមអរគុណលំចាស់ដែលបានជួយជីវិតខ្ញុំខ្ញុំក៏ចង់សងគុណលំចាស់វិញហើយខ្ញុំលែងលួយអីវ៉ាន់គេទៀតខ្ញុំសងគុណលំចាស់វិញបើខ្ញុំមិនសងទេសូមឲ្យលំចាស់វាយខ្ញុំឲ្យទាល់តែងាប់ចុះខ្ញុំមិនថាអីទេនេះជាលើកទី1ហើយដែលខ្ញុំឃើញអ្នកបម្រើថត់យ៉ាងខ្ញុំយល់ខ្ញុំខ្លាចលំចាស់គាត់ជាលួយស៊ីចំណេញខ្ញុំខ្លាចលំចាស់សម្លាប់លំចាស់ថ្ងៃក្រោយខ្ញុំចិត្តទៅហាមាត់បិទមាត់សម្លាប់អាក្រក់ស្ដាប់ខ្ញុំដឹងខ្ញុំដឹងហេលបងលបងទិញវាគឺខាតហើយទិញអ្នកបម្រើបែបនេះវាក្រៅបច្ចេកស៊ីបាយណាយធ្វើបានទៀតពិតមែនខ្ញុំមិនត្រឹកត្រៃទេចាប់ពីពេលនេះទៅឯងមានសេរីភាពហើយហាលំចាស់លំចាស់និយាយស្អីហ្នឹងលំចាស់ខ្ញុំថាឯងមានសេរីភាពហើយហាសេរីខ្ញុំណែអីឈ្មោះអីខ្ញុំឈ្មោះសានប៉ៅសានប៉ៅគឺសានប៉ៅហើយអ្នកបម្រើស្អីខ្ញុំចំណាយប្រាក់ទិញសេរីភាពឯងហើយនៅអ្នកបម្រើស្អីទៀតអ្នកបម្រើលេងហ៊ានហើយបើនៅថាអ្នកបម្រើទៀតខ្ញុំវាយអឺអ្នកសានប៉ៅដឹងហើយណាយកប្រាក់ទាំងនេះទៅទិញកៅស្អាតបានមួយសម្រាប់ទៅមើលពីឯងទៅដូចសេងចឹងអាក្រក់មើលស៊ីចាយដែរចាក់ទៅទៅវិញទៅអរគុណលោកម្ចាស់អរគុណលោកម្ចាស់សានប៉ាកាត់មួយជាកូនទីសកលជាខ្ញុំបម្រើដាច់ថ្លៃរបស់គេទៅហើយមិនដឹងជាផ្ទះសំបែងណែណាទេលោកម្ចាស់លោកម្ចាស់ចិត្តល្អជួយខ្ញុំបែបនេះខ្ញុំស្ម័គ្រចិត្តបម្រើលោកម្ចាស់អស់មួយជីវិតទោះស្លាប់ក៏មិនរញារាដែរហេតុអីបានជាឯងថោកទាបយ៉ាងនេះខ្ញុំឲ្យសេរីភាពឯងហើយឯងមិនចង់បានសានប៉ះមានសេរីភាពមែនតែមិនចូលចិត្តសេរីភាពទេខ្ញុំសូមវល់លោកម្ចាស់លោកម្ចាស់ទទួលខ្ញុំឲ្យខ្ញុំបម្រើលោកម្ចាស់ទៅបបបបខ្ញុំពឹកស្រាម្នាក់ឯងក៏អបសឹកដែរហើយកំដរខ្ញុំពឹកស្រាអឺមិនហ៊ានទេសានប៉ះមិនហ៊ានផឹកស្រាជាមួយលោកម្ចាស់ទេក៏មិនហ៊ានអង្គុយស្មើនឹងលោកម្ចាស់ដែរឯងកុំចេះទៅហៅខ្ញុំថាលោកម្ចាស់លោកម្ចាស់អញ្ចឹងទៅបានទេហ៎ឯងកុំរៀបតាមចាំងទុកជឿនោះខ្ញុំមានសាច់ ICT កាលាខ្ញុំមិនហ៊ានទេអើអេលោកម្ចាស់ខ្ញុំសុំបងឯងលោកម្ចាស់កុំជួយខ្ញុំសុំលោកម្ចាស់ខ្ញុំហៅខ្ញុំលោកម្ចាស់ទៀតទៅខ្ញុំឈ្មោះអ៊ីស៊ីឈួនឯងហៅខ្ញុំថាអ៊ីស៊ីឈួនទៅបានហើយកុំហៅខ្ញុំថាលោកម្ចាស់អីខ្ញុំសុំបងខ្ញុំសុំកុំអីលោកម្ចាស់កុំធ្វើចឹងខ្ញុំសុំបងកុំអីកុំខ្ញុំសុំបងធ្វើចឹងអីថ្ងៃក្រោយខ្ញុំហៅលោកថាលោកអ៊ីបានទេអញ្ចឹងឥឡូវឯងផឹកស្រាប់បានហើយអឺណែណែខ្ញុំចាក់ស្រាឲ្យលោកម្ចាស់វិញណែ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 ឲ្យស្រាល្អលោកម្ចាស់យើងមកប៉ាន់មកលឿនឡើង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 ក្លិនក្អូមអញ្ចឹងដូចជាមិនមែនក្លិនស្រាទេពិតជាស្រាល្អមែនជួយផងកុំធ្វើបាបខ្ញុំអីកុំធ្វើបាបខ្ញុំអីលំចាំកុំធ្វើបាបខ្ញុំអីខ្ញុំសុំកោតណាមិនក៏ឯងសើយ៉ាងនេះកុំធ្វើបាបខ្ញុំអី
ជួយផងលោកចាស់លោកចាស់ជួយខ្ញុំផងគាត់ស្កប់ខ្ញុំធ្ងន់ណាស់ល្បងឈូក